ចតុស្និកជនជាទីគោរពប្រសិនបើយើងពីនិត្យមើលទៅលើផែនទីទ្វីបអឺរ៉ុបយើងប្រកាសជាបានឃើញទីតាំងប្រទេសបារាំងនិងកក្រេតប្រ៊ីតិននៃចក្រភពអង់គ្លេសនៅចំណោះប្រទេសទាំងពីរនេះគឺមានច្រកសមុទ្រមួយដែលច្រកសមុទ្រនេះហើយគឺជាទីតាំងរត់ភ្លើងក្រោមសមុទ្រដែលវែងជាងគេបំផុតលើពិភពលោក ដូចនេះដើម្បីទទួលជ្រាបកាន់តាលម្អថាតើទីតាំងនេះមានឈ្មោះអ្វីហើយមានប្រវត្តិយ៉ាងណាខ្លះជាបន្តសូមអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីរីកាអំពីចំណែកដឹងទូទៅមួយនេះដែលជំរាបជូនដោយ Fresh News Plus ដូចតទៅប្រស្នបង្យើងពិនិត្យមើលទៅលើផែនទីទ្វីបអរ៉ុប យើងប្រកាសជាបានឃើញទីតាំងប្រទេសបារាំងនិងកោះ Great Britain នៃចក្រភពអង់គ្លេសនៅចន្លោះប្រទេសទាំងពីរនេះគឺមានច្រកសមុទ្រមួយច្រកសមុទ្រនេះហើយគឺជាទីតាំងផ្លូវរត់ផ្លើងក្រោមសមុទ្រដែលវិញជាងគេលើពិភពលោកដែលមានឈ្មោះថា Channel Tunnel ផ្លូវរូងក្រោមដីឬក្រោមសមុទ្រនេះភាសាបាលីសំស្ក្រឹតដែលខ្មែរយើងនៅមានប្រើប្រាស់គឺហៅថាឧបម៉ង The Channel Tunnel នេះខ្មែរយើង បានហៅឈ្មោះថាផ្លូវរូងក្រោមសមុទ្រម៉ងឬអមងដែលសន្ទោកនៅក្រោមច្រកសមុទ្រ English Channel ដែលជាដៃសមុទ្រមួយរបស់មហាសមុទ្រ Atlantique វាជាកម្មនាគមន៍តបភ្ជាប់ការធ្វើដំណើរពីទីក្រុងប៉ារីសនៃប្រទេសបារាំងទៅទីក្រុងឡុងនៃចក្រភពអង់គ្លេសដែលមានប្រវែងសរុប37.92គីឡូម៉ែត្រនិងមានជ្រៅចុះទៅក្រោម40ម៉ែត្រ ផ្លារុងនេះដែរគឺផ្សំដោយបំពង់ថែផ្លោះដែលមានចន្លោះពីគ្នា 30m សម្រាប់ចរាចរណ៍រថភ្លើងមួយទៅមួយមកអ្នកដែលបានលើកគំនិតបដួយបដាមដំបងគឺលោក Nicolas de Smare ដែលជាវរៈជននយោបាយបារាំងតាំងពីឆ្នាំ1750ប៉ុន្តែដោយសារប្រទេសបារាំងនឹងចក្រភពអង់គ្លេសចេះតែមានទំនាស់រឿងដែនដីនយោបាយបច្ចេកទេសនិងពាណិជ្ជកម្មផងនោះ ក៏ធ្វើឲ្យគម្រងនេះចេះតែពន្យាពេលដល់តែជាង2សតវត្សទីបំផុតនៅខែធ្នូឆ្នាំ1987គម្រងស្ថាបនាផ្លូវរូងក្រោមសមុទ្រនេះក៏បានផ្ដើមឡើងនិងបញ្ចប់រួចរាល់នៅខែមិថុនាឆ្នាំ1991ពលគឺរយៈពេល5ឆ្នាំប៉ុន្តែវាត្រូវបានសម្ពោធដាក់ឲ្យដំណើរការនៅខែមិថុនាឆ្នាំ1994 រថភ្លើងដែលមានល្បឿនលឿនខ្លាំងមានឈ្មោះយូរ៉ូស្តាប្រើពេលឆ្លងកាត់រយៈពេល3ម៉ោងថេរាវេលីយ៉ានៃដំណើរនេះត្រូវបានបញ្ថយមកត្រឹមពីម៉ោង2ម៉ោង30នាទីនៅឆ្នាំ2003និងនៅសល់ត្រឹមពីម៉ោង10នាទីនៅឆ្នាំ2007